សួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមកស្លឆាស្ពៃខណាខៀវឬអាចហៅថាប្រូកូលីអញ្ចឹងណាបងប្អូនហើយសម្រាប់គ្រឿងផ្សំមានខណាខៀវសាច់គោហើយនឹងខ្ទឹមសហើយនឹងស្លឹកខ្ទឹមសម្រាប់យើងដាក់ពីលើអញ្ចឹងណាបងប្អូនហើយគល់ខ្ទឹមនេះគឺខ្ញុំដំដើម្បីរំលីងជាមួយនឹងខ្ទឹមសយើងអញ្ចឹងណាបងប្អូនបន្ទាប់មកយើងដាក់ខ្លាញ់ហើយនឹងរំលីងខ្ទឹមហ្នឹងឲ្យក្រហមបន្តិចទៅបន្ទាប់មកទៀតយើងចាក់សាច់គោយើងចូលរំលីងហៀងឆ្អិនបន្តិចគឺបងប្អូនអាចដាក់គ្រឿងបានហើយគឺយើងដាក់អំបិលស្ករប៊ីចេងហើយនឹងម្រេចប្រេងខ្យងរ៉ូឌីទឹកត្រីអញ្ចឹងណាបងប្អូនតាមចំណង់ចំណូលចិត្តបងប្អូនទៅហើយយើងរំងាស់ឲ្យសាច់ហ្នឹងហៀងឆ្អិនបន្តិចទៅចាំយើងហៀងដាក់ទឹកអញ្ចឹងណាបងប្អូនដើម្បីឲ្យសាច់ហ្នឹងហៀងផុយបន្តិចបន្ទាប់មកទៀតគឺនៅពេលដែលយើងទុកសាច់ហ្នឹងហៀងឆ្អិនហើយគឺយើងចាក់ប្រូកូលីនឹងចូលណាបងប្អូនបន្ទាប់ពីយើងចាក់ប្រូកូលីចូលហើយគឺយើងទុកឲ្យចូលជាតិរៀងឆ្អិនបន្តិចទៅហើយសម្រាប់ប្រូកូលីហ្នឹងគឺខ្ញុំភ្លេចប្រាប់គឺបងប្អូនត្រូវតែសោះចេញអញ្ចឹងណាបងប្អូនយើងខ្លាចមានថ្នាំមានអីអញ្ចឹងណាអញ្ចឹងយើងសោះហើយចាំយើងយកស្លបបមកយើងទុកឲ្យប្រូកូលីហ្នឹងរៀងឆ្អិនបន្តិចគឺជាការស្រេចហើយដាក់ខ្ទឹមទៅរួចហើយអូខេអរគុណសម្រាប់ការទស្សនាចាំជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ